ម៉ោងដំបូងនេះគឺឆែកសៀវភៅដាក់ពិន្ទុ តោះ bye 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 bye. Now we eat បាយទៀតហើយមក Cat. I got a cat one. ឆ្កែមិនទេ វើឆ្មា ទៀតដល់មកគេ bro ទៀតដល់មកគេ អ្នកថត vlog ប៉ះអ្នកថត vlog តែប៉ុណ្្នឹង សុខភាពតិចមើលមានអារម្មណ៍មិនដែរតពី vlog ហើយមួយ មើលតាមទួក៏ដឹងថាអារម្មណ៍យ៉ាងណាដែរ vlog ហើយបាទមានអារម្មណ៍មិនដែរបាទអើលុយចម្លៃគាត់អាចចម្លៃខុស ជួយសង្គ្រោះខ្ញុំចេញពីអាថន្ន1 2 3 4 ជួបគ្នាចង់ឲ្យថាចំមួយមុខទៀតបាទចង់ឲ្យចឹង ហ្នឹងហើយចំមុខទៀតហើយ អឺ B B 7មែន B 7ណា តមកចូលដល់ម៉ោងមួយទៀតយើងនៅតែបន្តធ្វើ poster តតែបាទតមកយើងក៏ទៅញ៉ាំបាយថ្ងៃបាទ bro ទៅណាយើងទៅណា bro? ហូបបាយថ្ងៃ បាទឥឡូវនេះយើងកំពុងតែដើរទៅគិតរៃបាទតោះ let's go. Now we have នំប៉័ងមួយបាទអូស្អាតមែនអូនេះអូដល់មកត្រូវភ្លើងនេះមិនស្អាត ចង់ឃើញញញឹមរាល់ថ្ងៃចង់ឃើញសប្បាយ all day ចង់ឲ្យបងជាប់អ និយាយលេងទេបងប្រុស តមកយើងក៏បកមកធ្វើ poster តវិញហើយក៏បានឃើញ MMO ដៃថ្មីបាទ ដៃ vlogger ដៃថ្មី ចិត្តចេញហើយចិត្តចេញហើយកំពុងរៀបចំថតថ្ងៃបញ្ចប់ឆោមាសទី1ឆ្នាំទី4 ខែខែ ហើយអ្វីដែលនឹកស្មានមកដល់គឺនេះណែអង្គុយរៀនសុកសុកសមុទ្រការក៏ហោះមកដល់ទៀតហើយពីឯកន្លែងនេះវិញខ្ញុំកំពុងតែថត slide ដែលលោកគ្រូបានបញ្ចាំងសុទ្ធតែមានករណីនេះកើតឡើងអ្នកនរគ្នា អោសិទ្ធិស្ពេចបាទ ឃើញជ្រួលច្របល់បែបនេះដោយសារទៅដល់ម៉ោងចេញទៅទេហើយតមកគ្នាយើងក៏បានបាយបាយប៉ុន្តែយើងមិនតន់ទៅណាទេគឺយើងមកធ្វើ assignment តសិនព្រឹកថ្ងៃទី2ជាមួយពន្លឺសពី sunrise ពិតជាស្អាតខ្លាំងមែនតើហើយថ្នាក់របស់យើងនៅអគារជាន់ទី2ដើរមកល្មមអត់ប៉ុន្តែទេសភាពញាក់សាច់ចឹងចឹងណា អូវិហារនៅក្នុងថ្នាក់មកគេ bro? មក present ត្រូវឡើងព្រឹកនេះឡើងមុនគេទៀត អូយកាប់ ឥឡូវគ្នាមកអត់តាន់គ្រប់ បាទពេលនេះកំពុងទីគាំងបាទ មើល ចិត្តឡើងហើយបាទតែគាំងបាត់ហើយបាទ ហើយអានេះចូលទៅដល់ក្រុមរបស់ពួកម៉ាក់យើងឡើងនិយាយហើយបាទតិចទៀតមកដល់ខ្ញុំ Yeah, bro. ចិត្តឡើងមែនតើថ្ងៃនេះឡើងមែនតើ ហើយនេះខ្ញុំមិនដឹងគាត់វាយអីទេចេះថតហើយគ្នាយើងចិត្តដល់ម៉ោងឡើងហើយនៅតែកែ slide ទេបាទហើយក៏ដល់ពេលមិត្តភក្តិយើងនិយាយតហើយបាទ បាទមុនហ្នឹងគឺបានស្ដាប់ពីយើង present ហើយបាទ Yeah guys, today we have with you right here in the front team. Yes bro, we go think pay right now. Just some hang right here. ច្រើនច្រើនជម្រើសច្រើនរសជាតិបាទ ពេលមួយមើល ពេលមួយ គេដាក់កោមួយស្ករហា បាទបងប្រម៉ូទអូនផង អើមកមកមកអឺ NUB កុំភ្លេចមកជួយទិញផងបាទ អូយអរគុណច្រើនឡាប វ៉ាវ satisfied សពគ្នាយើងទាំងអស់បាទអឺ bro ជួយ review តាមមួយជួរហ្នឹងមានអីខ្លះ ជាកាហ្វេបាទ កាហ្វេចុះខាងនេះនេះក៏កាហ្វេ កាហ្វេដែរ ចុះខាងនេះ ក៏កាហ្វេ កាហ្វេដែរចុះខាងនោះអូ កាហ្វេ ជាដំឡូងអាំង កាហ្វេនិងដំឡូង OK អូចាប់បាក់ទៅអស់ឡើយបាទជាយ៉ាងម៉េចដែរបាទ រសជាតិខាត់ដិតល្អកាហ្វេខ្មៅអត់ស្ករតែប៉ុណ្ណឹងហើយរសជាតិនឹងនេះវាមានរសជាតិខ្លាំងដូចទៅល្មីងល្មីងចង់មាត់ដូចល្មីង rate ឲ្យមែនទៅ10 ហើយ8លើ10 8លើ10 OK content creator មួយទៀតអរីឡា 101លើ10 Wow, so respect. ហើយនេះដល់ក្រុមខ្ញុំហើយកំពុងនិយាយខ្ញុំនិយាយហើយបាទនេះដល់ក្រុមមិត្តភក្តិខ្ញុំឡើងនិយាយបន្តហើយបាទហើយនេះក៏ជាក្រុមចុងក្រោយផងដែរបាទដល់អង្គុយក្នុងយ៉ាងស្ពឹកពេកខ្ញុំក៏ចេញមកស្រូបខ្យល់នៅខាងក្រៅបន្តិចហើយបាទគឺខ្យល់អាកាសពិតជា fresh ខ្លាំងមែនតើបាទ បាទសភាពបែបនេះគឺបញ្ជាក់ថាអ្នកកំពុងឡើងនិយាយគឺកំពុងតែ clean បាយហើយបាទអញ្ចឹងមិនអីទេបាទតិចទៀតដល់ម៉ោងបានញ៉ាំឡើយបាទ បាទឥឡូវបន្ទាប់ពីដាច់បាយហើយបាទឥឡូវចុះទៅរកបាយហើយបាទមុខខ្លាចអត់មានបាយទៀត Now we have បាយឆា and hot dog and the gang. Yes, we gang. សួស្តីបងប្រុស We whole gang right here. Now we here again. ចុះមិនគេណា Wow, cash. ដល់ម៉ោង1ទៀតហើយនៅសញ្ញាកណ្ដាស់ច្បាប់ដល់ហើយយើងចប់ចិត្តចប់ហើយនឹងច្បាប់ដល់ហើយ OK ឥឡូវនេះយើងកែទៀតហើយបាទ poster មានលក្ខណៈខុសហើយតពីការគ្រូឲ្យយោបល់មកគឺខុសបាទអញ្ចឹងកំពុងតែកែទៀតហើយបាទ បាទនេះក៏មានអីបាទគឺសកម្មភាពនៅក្នុងថ្នាក់បាទ go home ទៅផ្ទះផ្ទះ bro bye bye bro. Bye bye. Bye. សប្តាហ៍ក្រោយ bye គ្នា មែន នឹងមួយសប្តាហ៍ទៀត Okay, bro. Yeah, goodbye. We go home right now. Bye bye. Bye bye. ហើយនេះគឺជា POV ដែលមើលមកកាន់ខ្ញុំវិញបាទ ចុចនៅឆ្ងាយជាងអាអ្នកអឺមើល ហើយមិញហ្នឹង ហាត់នេះអត់មកជួយ support.